បាទជម្រាបសួរបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍នៅមកកាន Channel រហៀបទៅនៅក្នុងវីដេអូនេះគឺយើងនឹងមកនិយាយរៀបរាប់ពាក់ព័ន្ធនេះជាមួយនឹងផ្សារហ៊ុនដែលប្រធានបទរបស់យើងគឺភាគលាភអឺខ្ញុំបានធ្វើវីដេអូ2កន្លងមកហើយពាក់ព័ន្ធនេះជាមួយនឹងផ្សារហ៊ុនហ្នឹងគឺវីដេអូទី1គឺការបើកគណនីជួញដូរហើយនឹងវីដេអូទី2គឺតំណែងទីតាំងការជួញដូរសម្រាប់បងប្អូនដែលអត់ទាន់បានមើលវីដេអូទាំងពីរនេះអាចចូលទៅមើលបាននៅក្នុង Channel អាហៀបៅហើយឥឡូវយើងចាប់ដើមចូលដល់ប្រធានបទរបស់យើងតែម្ដងប្រធានបទរបស់យើងគឺពាក់ព័ន្ធនេះជាមួយនឹងភាគលាភអីទៅជាភាគលាភភាគលាភយើងអាចនិយាយបានឲ្យខ្លីគឺចំណែកមួយដែលចំណេញដែលក្រុមហ៊ុននៅពេលដែលយើងទិញភាគហ៊ុនហ្នឹងគឺមានន័យថាយើងទិញចំណែករបស់ក្រុមហ៊ុនហ្នឹងអញ្ចឹងណាអញ្ចឹងបើសិនជាក្រុមហ៊ុននឹងចំណេញយើងក៏ចំណេញបើក្រុមហ៊ុននឹងខាតយើងក៏ខាតទៅតាមនឹងដែរយើងទិញភាគហ៊ុនអូឡាថាខ្ញុំទិញភាគហ៊ុនរបស់រដ្ឋកោទឹកអញ្ចឹងរដ្ឋកោទឹកនៅពេលដែលគាត់កំពុងតែរកស៊ីយើងបានទិញភាគហ៊ុនពីគាត់មានន័យយើងទិញចំណែកមួយពីគាត់អញ្ចឹងនៅពេលដែលយើងទិញអាចំណែករកស៊ីពីគាត់ហ្នឹងនៅពេលដែលគាត់ចំណេញយើងក៏ចំណេញដែរឥឡូវខ្ញុំឧទាហរណ៍ថាយើងបើកហាងបោកអ៊ុតមួយជាមួយនឹងមិត្តភក្តិខ្ញុំបានចូល $1,000សម្រាប់គាត់គាត់បានចូល $2,000អាហាងបោកអ៊ុតហ្នឹងក៏ចំណេញបាន$3,000បើចំណេញ$3,000ហ្នឹងគឺខ្ញុំនឹងបាន $1,000មកវិញហើយគាត់ដែលមាន2/3អញ្ចឹងគាត់នឹងបាន$2,000ហើយសម្រាប់ដើមទុនយើងនៅតែជាដើមទុនរបស់យើងដដែលទេអញ្ចឹងនៅក្នុងវិស័យជួញដូរបានពីហ៊ុននេះគឺជារៀងរាល់ឆ្នាំក្រុមហ៊ុនដែលយើងបានទិញហ្នឹងគឺគាត់នឹងចែកភាគលាភឲ្យយើងជារៀងរាល់ឆ្នាំមានន័យថាបើសិនជាក្រុមហ៊ុននឹងចំណេញច្រើនភាគលាភយើងក៏បានច្រើនបើសិនជាក្រុមហ៊ុននឹងចំណេញតិចភាគលាភក៏តិចទៅតាមហ្នឹងក៏ប៉ុន្តែទោះថាបើសិនជាក្រុមហ៊ុននឹងខាតវិញវាគិតមិនក្រុមហ៊ុននឹងខាតយើងអត់ចេញសងឯងគ្រាន់តែភាគលាភរបស់យើងអត់មានមានន័យថាភាគលាភរបស់យើងសូន្យរៀលអីចឹងទៅគឺពាក់ព័ន្ធមកភាគលាភតែបើខាតគឺតើនៃទីផ្សារយើងកាលមុនយើងទិញ$100វាធ្លាក់ទៅហើយធ្លាក់នៅសល់50រៀលគឺ30រៀល20រៀលតាមហ្នឹងព្រោះក្រុមហ៊ុនខាតអីមានអាហ៊ានទិញទៀតអញ្ចឹងអនាគតទៅវារីកចម្រើនអត់វាអាស្រ័យលើការរត់ស៊ីរបស់ក្រុមហ៊ុននឹងឯងអញ្ចឹងយើងចំណេញឬខាតគឺអាស្រ័យលើក្រុមហ៊ុននឹងដែរអញ្ចឹងការចំណេញវាមាន2ផ្លូវទី1គឺភាគលាភទី2គឺការចំណេញនៅលើការជួញដូរអញ្ចឹងការជួញដូររបៀបម៉េចឥឡូវឧទាហរណ៍មួយខ្ញុំឧទាហរណ៍ថាខ្ញុំបានទិញភាគហ៊ុនរបស់រោងចក្រកាដេមួយអញ្ចឹងទៅរោងចក្រកាដេគឺតម្លៃត្រឹមតែ4,400 រៀលទេនៅពេលអនាគតទៅក្រុមហ៊ុននឹងរោងចក្រកាដេហ្នឹងវារីកចម្រើនភាគហ៊ុនហ្នឹងមានគេចង់ទិញច្រើននៅពេលដែលគេទិញច្រើននាំគ្នាបុកទិញគឺតម្លៃភាគហ៊ុនហ្នឹងមានការកើនឡើងនៅពេលដែលមានការកើនឡើងយើងទិញតែ4,400នឹងចុះបើវាឡើង5,000គឺយើងមួយយើងចំណេញ600រៀលអញ្ចឹងទោះថាវាឡើងពេលណាវាចុះពេលណាគឺអត់ដឹងទេវាអាស្រ័យនៅលើមនុស្សដែលចង់ទិញឬអត់ទិញកាន់តែច្រើនគឺតម្លៃវាកាន់តែកើនឡើងបើអត់មានអ្នកចង់ទិញទេតម្លៃវាកាន់តែថយចុះអញ្ចឹងឯងអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូមួយទៀតគឺវីដេអូទី4ដែលយើងនឹងមកនិយាយរៀបរាប់ទៅចែកគ្នាពាក់ព័ន្ធនេះជាមួយនឹងការយល់ដឹងតែម្ដងពាក់ព័ន្ធនេះជាមួយនឹងទីផ្សារអាវីដេអូទី4ហ្នឹងគឺសំខាន់គ្រាន់បើដែរបើសិនជាបងប្អូនចង់រៀបចំខ្លួនដើម្បីវិនិយោគបងប្អូនអាចទៅចែកគ្នាហើយនឹងសួរជាសំណួរនៅខាងក្រោមវីដេអូទី4ហ្នឹងពីព្រោះយើងត្រូវយល់ដឹងអំពីកំណើនឡើងចុះរបៀបរបបតិចនិចនិយាយរួមគឺតិចនិចតែម្ដងពាក់ព័ន្ធនេះជាមួយទីផ្សារប៉ុន្តែការនិយាយនៅវីដេអូទី4ខ្ញុំមិនហ៊ាននិយាយថាខ្ញុំនិយាយខ្វះខ្វាយទេព
ីព្រោះថាខ្ញុំមិនមែនជាអ្នកឯកទេសខាងហ្នឹងទេក៏ប៉ុន្តែខ្ញុំនឹងបញ្ចេញមតិយោបល់របស់ខ្ញុំមានប្រមាណខ្ញុំនឹងបញ្ចេញនៅវីដេអូទី4ពាក់ព័ន្ធនេះជាមួយនឹងការជួញដូរលើទីផ្សារភីហ៊ុននេះអូខេសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងយើងនឹងជួបគ្នានៅវីដេអូទី4បាទជម្រាបលា